ូស្អាតមិនបានអញ្ចឹងមានណាណូគេមានទឹកសុខពីរុជាតិអូសាំជាថ្មីអីតាពីនេះពីនេះចាចាស្នៃបងទឹកសុខយើងមានពីររុជាតិមានទឹកសុខនិងទឹកសុខផលបើទឹកសុខផលរុជាតិឆ្ងាញ់ណាស់ដែរបងបងយកទឹកសុខណាដែរយកទឹកសុខផលណាយកហាល់ណាមកចាបងយកចាំបងយកទឹកសុខផលចាចាបងចាចាអរគុណច្រកមកយីទៅឃើញផោះស្អាតបាន